ខ្មែងទំនើងពីក្រុមចាញ់ពីផកស៊ីនៅក្នុងបង្កក់វាគ្នាយ៉ាងអនាធិបតេយ្យខ្មែងទំនើងពីក្រុមបានបើកការប្រយុទ្ធគ្នាទៅវិញទៅមកនៅក្នុងបង្កក់បង្កការភ្ញាក់ផ្អើលទាំងកណ្ដាលអាត្រៀតមានរបួសស្នាមទាំងសងខាងរួចត្រឡប់ទៅផ្ទះវិញរៀងៗខ្លួនមិនរំខានសមត្ថកិច្ចកាលពីវេលាម៉ោង1:20ព្រឹកឡើងអាត្រៀតឈានចូលថ្ងៃទី8ខែវិច្ឆិកាឆ្នាំ2020ស្ថិតនៅកណ្ដាលបង្កក់ក្បែរសួនច្បារមួយកន្លែងក្នុ